សូមជម្រាបថាបាញ់មិញនេះគឺថាព្រឹកមិញចាប់ពីម៉ោង9តទៅគឺថាគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាបានប្រជុំដោយមានរបៀបវេរៈចំនួន5របៀបវេរៈទី1នេះគឺការពិនិត្យសំណើសុំកោះប្រជុំរដ្ឋសភាជាវិសាមញ្ញនីតិកាលទី6ដើម្បីពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ចំនួន3សេចក្តីព្រាងច្បាប់ដូចខាងក្រោមនេះអញ្ចឹងមានន័យថារាជរដ្ឋាភិបាលមានការប្រញាប់អនុវត្តភារកិច្ចរបស់លោកបម្រើប្រទេសជាតិអញ្ចឹងដើម្បីបម្រើប្រទេសជាតិនឹងត្រូវការច្បាប់នឹងបានជាសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនេះបានទៅសេលិខិតមួយជូនមកសម្ដេចអគ្គមហាវិចក្រីសូមឲ្យសម្ដេចអគ្គមហាវិចក្រីកោះប្រជុំរដ្ឋសភាជាវិសាមញ្ញដើម្បីពិនិត្យនិងអនុម័តច្បាប់3ដែលរដ្ឋាភិបាលត្រូវការជាបញ្ញាប់អញ្ចឹងគណៈកម្មាធិការចន្ទ្រៃអនុម័តទទួលកោះប្រជុំវិសាមញ្ញទៅតាមដំណើររបស់រដ្ឋាភិបាលហើយនេះជារបៀបវេរៈទី1នៅរបៀបវេរៈទី2គឺមានច្បាប់ស្តីព្រាងច្បាប់ចំនួន3ដែលបានជំរាបជូនបាញ់មិញនេះគឺទី1ការពិនិត្យសំណើសុំអនុម័តនៅសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុន Royal Group Investment Group ឯកសម្រាប់គម្រោងវិនិយោគសាងសង់រោងចក្រអគ្គិសនីដុតធ្យូងថ្មអនុភាព700 មេហ្គាវ៉ាត់ខេត្តកោះកុងហើយរបៀបវេរៈទី3ការពិនិត្យសំណើសុំអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុនហ៊ានសេង Coal Mine គ្រប់គ្រងសម្រាប់គម្រោងវិនិយោគសាងសង់បណ្ដាញបញ្ជូនអគ្គិសនីតង់ស្យុង230 គីឡូវ៉ុលតភ្ជាប់ពីរោងចក្រអគ្គិសនីដុតធ្យូងថ្មខេត្តឧត្តរមានជ័យមកអនុស្ថានីយ៍សៀមរាបខាងកើតហើយរបៀបវេរៈទី4ការពិនិត្យសំណើសុំអនុម័តនៅសេចក្តីព្រាងច្បាប់ស្តីពីអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុនហ៊ានសេង Coal Mine សម្រាប់គម្រោងវិនិយោគសាងសង់រោងចក្រអគ្គិសនីដុតធ្យូងថ្មមានអនុភាព265 មេហ្គាវ៉ាត់ខេត្តឧត្តរមានជ័យនឹងគឺសេចក្តីព្រាងច្បាប់3ដែលគណៈកម្មការបានគណៈកម្មាធិការចន្ទ្រៃបានអនុម័តបញ្ជូនទៅគណៈកម្មការជំនាញដើម្បីសិក្សាហើយនឹងឲ្យរាយការណ៍ជូនគណៈកម្មការចន្ទ្រៃវិញហើយបន្តមកនឹងដាក់ចូលប្រជុំចូលសមាជិករដ្ឋសភាជាវិសាមញ្ញតាមសំណើរបស់រាជរដ្ឋាភិបាលកម្ពុជាចំណែករបៀបវេរៈទី5គឺជាធម្មតាទេគឺថានៅខែមេសានេះរដ្ឋសភាចាប់វិស្មកាលហើយត្រូវចូលក្នុងប្រវេសនកាលអញ្ចឹងនៅដើមប្រវេសនកាលម្ដងយើងតែងតែបើកសម័យប្រជុំហើយក្នុងនោះមានរបាយការណ៍ចន្លោះសម័យប្រជុំលើកទី3និងលើកទី4អញ្ចឹងអំបញ្ញមិញនេះគឺគណៈកម្មាធិការចន្ទ្រៃបានអនុម័តលើរបាយការណ៍សកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំលើកទី3លើកទី4របស់រដ្ឋសភាដែលរៀបចំឡើងដោយអគ្គលេខាធិការរដ្ឋសភាលោកបានអនុម័តហើយឲ្យណែនាំឲ្យអគ្គលេខាធិការហ្នឹងកែសម្រួលខ្លឹមសារមួយចំនួនហើយហ្នឹងពង្រួញនៅរបាយការណ៍ឲ្យបានខ្លីព្រោះរបាយការណ៍នេះទាំងអស់មាន24ទំព័រឯនោះបើអានបែរជាជិត1ម៉ោងនោះអញ្ចឹងឲ្យធ្វើឲ្យខ្លីបន្តិចអញ្ចឹងហើយក្នុងមានផ្សេងគឺថាមានចាត់ទានការមួយចំនួនដើម្បីទប់ទល់នឹងការរីករាលដាលនៃកូវីដនេះជាខ្លឹមសាររបស់នៃប្រជុំចន្ទ្រៃរដ្ឋសភានៅព្រឹកមិញហ្នឹងបាទសូមគោរពអរគុណអាដាមខ្ញុំបាទស៊ុនមេសាពីសារព័ត៌មានខ្មែរថែមសូមអរគុណចំពោះព្រះរាជលីរបស់អាដាមដែលបាននិយាយយ៉ាងកោះក្បាយប៉ុន្តែអាដាមចង់បញ្ជាក់ថាតើប្រជុំវិសាមញ្ញប្រជុំនៅពេលណាអាដាមប្រជុំវិសាមញ្ញដែលរដ្ឋាភិបាលស្នើមកឥឡូវ
ច្បាប់នេះសេរីព្រីច្បាប់ជូនគណៈកម្មការលោកសិក្សាសិនសិក្សារួចបានធ្វើរបាយការណ៍ថាតើសេរីព្រីច្បាប់នេះទទួលបានយកមកអាចទទួលបានយកមកពីយកមកនៃជូនសភាប្រជុំឬអត់ទទួលបានឬមិនទទួលបានហ្នឹងជាសិទ្ធិរបស់គណៈកម្មការហ្នឹងតាមនីតិវិធីរបស់រដ្ឋសភាយើងអញ្ចឹងដំបូងផុតគឺគណៈកម្មការជំនាញសិក្សាសិនសិក្សាឲ្យរាយការណ៍ជូនគណៈកម្មាធិការចិនត្រៃហើយសុំគណៈចិនត្រៃដាក់ជូនទៅសម័យប្រជុំពេញអង្គសម័យប្រជុំវិសាមញ្ញរបស់រដ្ឋសភាដើម្បីពិនិត្យនិងអនុម័តគឺទៅទាល់លោកសិក្សាចប់ហើយធ្វើរបាយការណ៍មកបានយើងដាក់ជូនទៅសម័យប្រជុំវិសាមញ្ញអញ្ចឹងទាល់គាត់ធ្វើរបាយការណ៍បានយើងដឹងថាគណៈកម្មការនឹងកោះប្រជុំម្ដងទៀតដែលកំណត់ថាសម័យប្រជុំវិសាមញ្ញនឹងធ្វើថ្ងៃណាបាទអាដាមបំបញ្ញអាដាមមានប្រសាសន៍តាក់ទងជាមួយនឹងវិធានការមួយចំនួនដើម្បីទប់ទល់ជាមួយកូវីដអាដាមអាចបញ្ជាក់វិធានការអ្វីខ្លះដែលសភាបានលើកនៅក្នុងកិច្ចប្រជុំអាដាមនេះគឺយើងបានគឺថាមានធ្វើយើងអនុវត្តតាមការណែនាំរបស់នៃក្រសួងសុខាភិបាលជាទូទៅហើយគឺថាមានការលាងដៃការធ្វើយ៉ាងណាដើម្បីនឹងគឺថាកុំឲ្យមានតាក់ទងផ្ទាល់ជាមួយគ្នាវាយើងញាប់ពេកការប្រជុំវិញយើងបិទយើងអត់មានឲ្យប្រជុំអីទេហើយជៀសវាងនៅការជួបជុំគ្នាហើយជៀសវាងការជួបគ្នាហើយឃ្លាតឆ្ងាយពីគ្នាដើម្បីជៀសវាងការរៀបរៀងឡើងហ្នឹងហើយអ្នកចូលមកសភាយើងសិតតែសុំយកកម្ដៅហើយសុំឲ្យលាងដៃហើយចំពោះការងាររបស់ការងារទៅតទៀតគឺថាយើងនឹងចាប់ផ្ដើមអនុវត្តការប្រស័យតាក់ទងគ្នាឬការអនុវត្តការងារតាមអនឡាញបាទតាមអនឡាញអញ្ចឹងអាចបញ្ជាក់ថាចាប់ពីពេលថ្ងៃនេះទៅសភានឹងតម្រូវឲ្យធ្វើការពីផ្ទះមកវិញបាទអាដាមចំគឺអ្នកណាធ្វើការងារតាមអនឡាញបានធ្វើការងារតាមអនឡាញបាទក្រសួងប្រស័យតាក់ទងក្រសួងតាមអនឡាញអញ្ចឹងយើងបានរៀបចំឲ្យមានជា address គេថាអាស័យដ្ឋានអនឡាញហ្នឹងយើងនឹងដាក់នៅក្នុងwebsite របស់សភាអនឡាញមានអនឡាញដែលតាក់ទងមកអគ្គលេខាធិការផ្ទាល់អនឡាញតាក់ទងជាមួយគណៈកម្មការផ្សេងតាក់ទងគាត់កន្លែងផ្សេងយើងនឹងរកអាស័យដ្ឋាននឹងដាក់ផ្សាយតាម website របស់សភាចុះមន្ត្រីដែលនៅក្នុងសភាតើត្រូវធ្វើការងារពីផ្ទះដែរឬក៏ត្រូវតែមកសភាយើងបន្ថយការនៃគឺថាការចរាចរណ៍ឯកសារអីនេះគឺថាបន្ថយបានតិចបំផុតហើយយើងខំធ្វើការងារតាមអនឡាញបានច្រើនបំផុតបាទអាដាមសូមមានសំណួរមួយទៀតតកតងជាមួយនឹងពីព្រោះថាកិច្ចប្រជុំជាច្រើនត្រូវបានលុបចោលហើយសភាយើងបច្ចុប្បន្នក៏មានតួនាទីច្រើនសម្រាប់ជាសភាវិស័យការទូតផងដែរតើមានកិច្ចប្រជុំដែលសភាយើងនឹងចូលរួមឬក៏កិច្ចប្រជុំដែលសភានឹងធ្វើជាម្ចាស់ផ្ទះត្រូវបានលុបចោលទេអាដាមកិច្ចប្រជុំនៅក្នុងតំបន់ក្តីអាស៊ានក្តីឬក៏កិច្ចប្រជុំក្នុងកម្រិតតំបន់ឬក៏ពិភពលោកក្តីអាដាមបាទតាមខ្ញុំដឹងដូចជាប្រជុំអាស៊ាននេះគេរលឹកឲ្យគេលើកទៅថ្ងៃក្រោយហើយជុំអាស៊ានហ្នឹងហើយខាងយើងមិនទាន់សម្រេចថារឿងអាស៊ានហ្នឹងមិនទាន់សម្រេចថាលើកអីទេប៉ុន្តែនៅក្នុងប្រទេសណាក៏ដោយគឺថាប្រជុំសភាហ្នឹងអត់លើកទេប្រជុំសភាគឺនៅដដែលអាដាមមានភាសាមិញតើតើថាប្រជុំអាស៊ានsubmit ថ្ងៃខែ11ឬក៏កិច្ចប្រជុំតកតងមួយសភាទេឬក៏កិច្ចប្រជុំរវាងរដ្ឋាភិបាលសមាជិកអាស៊ានសភុំកម្ពុជាអាស៊ានក្រុងធ្វើនៅខែ4ប្រជុំវា2ដងអាស៊ានប្រជុំកម្ពុជា2ដងក្នុងមួយឆ្នាំអញ្ចឹងខែ4ម្ដងហើយខែ11 12នឹងម្ដងទៀតតាមមើលប៉ុន្តែខែ4ហ្នឹងគឺថាបានលើកថ្ងៃណាខ្ញុំក៏មិនបានដឹងដែរអាដាមប្រជុំខែ4ហ្នឹងប្រជុំសភាទេដូចជាស្អីប្រជុំកម្ពុជាអាស៊ានសភាហ្នឹងត្រូវចូលគេហៅអង្គតែ face គេថាទៅប្រជុំទៅចូលទៅប្រជុំដើម្បីរាយការណ៍គឺថាពាក់ព័ន្ធជាមួយអាស៊ានកិច្ចប្រជុំគ្រងធ្វើថ្ងៃណាដែរគ្រងធ្វើនៅខែ4ខែមេសាប៉ុន្តែឥឡូវគឺពន្យាពេលទៅថ្ងៃក្រោយ
ពន្យាពេលថ្ងៃក្រោយ ជាពេលចាំមានកិច្ចប្រជុំផ្សេងទៀតទេអាដាមដែលសភាយើងគ្រូនឹងលុបចោលឬក៏ឧទាហរណ៍ថាយើងគ្រូធ្វើជាម្ចាស់តែប៉ុន្តែកម្មវិធីត្រូវបានលុបចោលដែរមានទេអាដាមអត់តមានទេបាទអត់តមានអានេះខាងសភាខ្ញុំខាងសភាទេបើខាងរដ្ឋបាលខ្ញុំមិនដឹងទេប៉ុន្តែសភាអត់មានទេសភាអត់មានអត់មានគ្រូប្រជុំអីទៀតអត់មានទេបាទយើងបិទទាំងអស់ក្រៅតែពីអាសឹមហ្នឹងយើងអត់មានអាសឹមយើងអត់មានអីអត់មានគ្រូប្រជុំអីទេចុះអារម្មណ៍សភាអាស៊ានកិច្ចប្រជុំសភាអាស៊ានវៀតណាមធ្វើម្ចាស់ផ្ទះបាទវៀតណាមធ្វើម្ចាស់ផ្ទះប៉ុន្តែលើតំណែងថាបានលើកទៅហើយប៉ុស្តិ៍គេថាបានលើកហើយបានលើកទៅហើយបានលើកទៅថ្ងៃក្រោយខ្ញុំដឹងថ្ងៃណាខ្ញុំបានដឹងដែរហើយអាដាមតើមានការបញ្ជូនមន្ត្រីយើងទៅចូលរួមកិច្ចប្រជុំនៅខាងក្រៅទេគឺបិទទាំងអស់ឬក៏យ៉ាងម៉េចចំពោះសភាយើងខ្ញុំគឺថាអត់បញ្ជូនទៅទេបាទអត់មានបញ្ជូនទៅទេអត់បញ្ជូនទៅទៀត